អូខេយើងមកជួបមេរៀនយើងមួយទៀតគឺមេរៀនរបស់យើងថ្ងៃនេះគឺនៅក្នុងរូបមន្តដែរគឺរូបមន្ត4ស្មើនឹង5ដក1បាទអញ្ចឹងយើងរំលឹកវិញគឺរូបមន្ត4ស្មើនឹង5ដក1នេះគឺមានន័យថានៅពេលដែលយើងបូកដកនៅលើក្របរបស់យើងទៅវាអត់គ្រប់វិញអញ្ចឹងបើសិនជាយើងទៅបូក4បន្ថែមអញ្ចឹងយើងទៅប្រើរូបមន្ត1គឺ4ស្មើនឹង5ដក1អូខេអញ្ចឹងយើងពីម្សិលមិញយើងមានលំហាត់3អញ្ចឹងយើងចូលទៅលំហាត់កាយលំហាត់ទាំង3របស់យើងហើយបន្តមកទៀតយើងចូលទៅបូកដករូបមន្ត4ស្មើនឹង5ដក1ដែរប៉ុន្តែយើងពីខ្ទង់ម្ដងបាទអញ្ចឹងយើងចូលទៅអនុវត្តទាំងអស់គ្នាអញ្ចឹងលំហាត់ទី1របស់យើងទីមួយរៀនមុនគឺ3ស្មើនឹង4ដក5យើងចាប់តាមអនុវត្តទាំងអស់គ្នា3បូក4អូខេយើងមាន2គ្រាប់យើងអត់គ្រប់4ទេតែធ្វើម៉េចដើម្បីគ្រប់4យើងយក5ដក1បូកនឹងដក5អូខេដក5ដក5អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹងចម្លើយរបស់យើងគឺស្មើនឹង2អូខេ2ចឹងយើងចូលទៅកែលំហាត់មួយទៀតលំហាត់ទី2អញ្ចឹងលំហាត់ទី2របស់យើងតើចម្លើយយើងចាំទៀងទាត់ចម្លើយជាមួយគ្នាតើត្រឹមត្រូវក៏អត់អញ្ចឹងលំហាត់ទី2របស់យើងគឺ3បូក1បូក4អូខេគឺចាប់ដើមអនុវត្តទាំងអស់គ្នា3បូក1បូក1បូក1 3បូក1បូក4 4អញ្ចឹងយើងមានមួយគ្រាប់ឯងអញ្ចឹងយើងធ្វើម៉េចដើម្បីបាន4យើងប្រើរូបមន្ត5ដក1អូខេទៀងទាត់ចម្លើយតើត្រឹមត្រូវទេគឺចម្លើយរបស់យើងគឺស្មើនឹង5 8អញ្ចឹងទៀងទាត់ហើយអញ្ចឹងយើងចូលទៅលំហាត់ទី3ចម្លើយកែលំហាត់ទី3លំហាត់ទី3យើងពីម្សិលមិញគឺ2បូក4បូក3 2បូក4បូក3អូខេយើងចាប់ផ្ដើមអនុវត្តគ្នា2បូក4 4យើងមាន3អត់គ្រប់ទេអញ្ចឹងយើងស្មើរូបមន្ត5ដក1បូកនឹង3បូកនឹង3អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង5ស្មើនឹង5 4អូខេអញ្ចឹងយើងលំហាត់ទី3របស់យើងគឺស្មើនឹង5 5 4ពីនេះចូលទៅលំហាត់មួយទៀតគឺលំហាត់ក្នុងក្រោយគឺលំហាត់ទី4លំហាត់ទី4របស់យើងគឺ2បូក4ដក1អូខេអញ្ចឹងយើងជើអបដាមអនុវត្តទាំងអស់គ្នា2បូក4បូក4ប៉ុន្តែយើងមានតែ3គ្រាប់ទេយើងមានតែ3ទេអញ្ចឹងយើងបូកមិនបានអញ្ចឹងយើងត្រូវប្រើរូបមន្តរបស់យើងគឺស្មើ4ស្មើនឹង5ដក1ដក1ទៀតបាទអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង5ឃើញបាទអញ្ចឹងលំហាត់របស់យើងយ៉ាងមិនដែរត្រឹមត្រូវទាំងអស់ទេបាទអញ្ចឹងនេះគឺជារូបមន្ត5ដក1សម្រាប់មួយផ្ទុំអញ្ចឹងខ្ញុំចូលទៅ5
4ស្មើនឹង5ដប1ដែរប៉ុន្តែ2ខ្ទួងបាទអនុវត្តទាំងអស់គ្នាអូខេអញ្ចឹងលំហាត់ទី1របស់យើងគឺស្មើនឹង21បូក6បូក41 21បូក6បូក41អូខេយើងនឹងចូលទៅអនុវត្តទាំងអស់គ្នាហើយយើងប្រើរូប9 5ស្មើនឹងអូសំតោះ4ស្មើនឹង5ដក1យើងចាប់ដល់អ្នកគ្នា20 21 21បូកនឹង5 1ហេបូកនឹង5 1បូកនឹង41ចឹង41យើងមានតែ30ទេធ្វើឲ្យបាន41ចឹងយើងប្រើរូប9 4ស្មើនឹង5ដក1ដូចគ្នានឹងខ្ទង់ដបដែរ50ស្មើ40ស្មើនឹង50ដក50ដក1ដែរមានតែ50ដក10ស្មើ40បូកនឹង1បាទអូខេអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង65 653អានេះគឺរូបមន្តរបស់យើងប្រើសម្រាប់ពីខ្ទង់បាទគឺហាក់បីដូចជា40ស្មើនឹង50ដក1បាទគឺ40ស្មើនឹង50ដក1ដូចគ្នានឹង4ស្មើនឹង5ដក1បាទអូសំតោះ40ស្មើនឹង50ដក10បាទហើយក៏ដូចគ្នាស្មើ4ស្មើនឹង5ដក1អូខេអញ្ចឹងយើងចូលទៅរូបមន្តមួយទៀតដើម្បីឲ្យកាន់តែមានភាពងាយស្រួលយើងចូលទៅឧទាហរណ៍មួយទៀតនៅលើរូបមន្តចាស់របស់យើងដើម្បីឲ្យមានភាពចងចាំនិងងាយស្រួលចឹងឧទាហរណ៍ទី2របស់យើងគឺ1បូក41បូក45អូខេយើងអនុវត្តទាំងអស់គ្នា1បូក41 41បូកនឹង45អូខេអញ្ចឹង5យើងមានណាអូខេ5យើងចូលប៉ុន្តែ45 45យើងសល់តែ10ឯងអញ្ចឹងធ្វើម៉េចដើម្បីបាន45អញ្ចឹងយើងទំរូបមន្ត50ដកដក10 50ដក10អូខេអញ្ចឹងយើងប្រើរូបមន្ត50ដក10អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង85 87អូខេ7អញ្ចឹងយើងទៅអនុវត្តលំហាត់បន្តទៀតដើម្បីឲ្យកាន់តែមានភាពងាយស្រួលនិងស្ទាត់ជំនាញចឹងយើងមានឧទាហរណ៍ទី3ឧទាហរណ៍ទី3របស់យើងគឺ36បូក13បូក40 36បូក13បូក40អូខេយើងអនុវត្តទាំងអស់គ្នាអូខេ36 36បូក13បូក10បីបូកនឹង40អញ្ចឹង40យើងមានតែ10ទេអញ្ចឹងយើងប្រើរូប9 40ស្មើនឹង50ដក1 50ដក1 50ដក10សំតោះ50ដក10អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង85 89អូខេបាទ
ចឹងយើងឧទាហរណ៍បន្តទៀតយើងឧទាហរណ៍ទី4របស់យើងគឺ39 + 16 + 40យើងសុំហៅម្ដងទៀតគឺ39 + 16 + 40ចឹងយើងអនុវត្តទាំងអស់គ្នា39 + 16 + 10 + 16 + 40ចឹង40យើងមាន30អញ្ចឹងយើងប្រើរូបមន្តរបស់យើងគឺ40ស្មើនឹង50 + 10ចឹងចម្លើយរបស់យើងគឺស្មើនឹង60 63អូខេ3នេះគឺ60នេះគឺ3បាទយើងចូលទៅឧទាហរណ៍មួយទៀតឧទាហរណ៍មួយទៀតរបស់យើងគឺ2 + 34 + 10 2 + 34 + 10អញ្ចឹងយើងចូលទៅអនុវត្តទាំងអស់គ្នា2 + 34 34យើងអត់គ្រប់ទេគឺយើងប្រើមានតែ3ទេអញ្ចឹងយើងប្រើរូបមន្ត5 + 1អូខេ + 10អូខេ + 10អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង25 + 25 = 1អូខេអញ្ចឹងយើងទៅឧទាហរណ៍មួយទៀតយើងឧទាហរណ៍បានច្រើនតិចដើម្បីមេរៀននេះគឺជាមេរៀនបញ្ចប់នៃរូបមន្តរបស់យើងបាទអញ្ចឹងយើងចូលទៅឧទាហរណ៍មួយទៀតគឺ44 + 32 + 24អូខេអញ្ចឹងយើងអនុវត្តទាំងអស់គ្នា44 + 32 + 32 + 24 អញ្ចឹង24របស់យើងគឺយើងស្មើ3អញ្ចឹងអត់គ្រប់ទេអញ្ចឹងយើងប្រើរូបមន្ត4ស្មើនឹង5 + 5 + 1អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង35 36អញ្ចឹងយើងឧទាហរណ៍មួយទៀតឧទាហរណ៍មួយទៀតគឺនៅលើរូបមន្តចាស់របស់យើងដែរគឺ32 + 46 + 10អូខេយើងធ្វើលឿនតិច32 + 46អូសំទោស + 46អញ្ចឹង46របស់យើងគឺស្មើនឹង50 + 10 + 6បាទ46 + 10អញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង65 68អញ្ចឹងយើងចូលទៅឧទាហរណ៍មួយទៀតឧទាហរណ៍មួយទៀតរបស់យើងគឺ42 + 41 + 6អញ្ចឹងយើងអនុវត្តតាមគ្នា42 + 41 + 41រូបមន្តរបស់យើងគឺស្មើ50 + 10
ដកបូកនឹង6ទេបូកនឹង5 1អញ្ចឹងចំណាយរបស់យើងគឺស្មើនឹង85 89អូខេអញ្ចឹងខ្ញុំចូលទៅលំហាត់មួយទៀតជាលំហាត់ចុងក្រោយនៃមេរៀនរបស់យើងនេះប្រើរូបមន្ត4ស្មើនឹង5ដក1បាទជារូបទីលំហាត់ចុងក្រោយយើងលំហាត់ចុងក្រោយរបស់យើងគឺ33ដក11បូក41អូខេ33ដក11បូក41អូខេ41រូបមន្តរបស់យើងគឺអត់គ្រប់ទេអញ្ចឹងយើងប្រើរូបមន្ត50ដក10បូក1អូខេអញ្ចឹងចំណាយរបស់យើងគឺស្មើនឹង60 63អញ្ចឹងអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានជាមួយនឹងមេរៀនរបស់យើងអញ្ចឹងមេរៀនរបស់យើងនិយាយអំពីរូបមន្ត5អ4ស្មើនឹង5ដក1គឺយើងសូមចប់តែប៉ុណ្ណេះហើយយើងនឹងជួបរួចគ្នានៅមេរៀនបន្ទាប់និយាយអំពីរូបមន្តផ្សេងទៀតបាទសូមអរគុណបាទសូមជម្រាបលា